ហើយដើរទៅតែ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 ឲ្យប្រមូលលុយអាចដឹងហើយថ្ងៃបុរាណធ្វើអីដែរបនផ្កាដើម្បីរលុយក្នុងគោលដៅរលុយឲ្យបាន30000ហើយបានតែ5000ទេអពើហើយក្នុងជើងលេខពិតប្រកបនឹងបានតែ4800ជើងទេអពើហើយអស់លុយហើយសូម្បីតែទៅអូស្ត្រាលីកន្លងទៅណាហើយបានតែជើង3000ទេអាចដឹងហើយគាត់ស្វិតស្មានថាអញដឹងរឿងហើយបោះហើយធម្មតាគេធ្វើប៉ុណ្្នឹងដែរគេដឹងហើយគេវាបណ្ដាចរបស់គេគេវាបណ្ដាចរបស់គេអារឿងវាខូចពេកអញ្ចឹងខ្ញុំបញ្ជាក់ឡើងវិញ